បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមបាទយូទូបទាំងអស់គ្នាបាទគណៈពេលដែលខ្ញុំមានព័ត៌មានបាទថ្មីថ្មីមកជម្រាបជូនដែលមានចំណងជើងថាបាទមិនផ្លែងបិចហើយនៃព្រែកបានទទួលដំណឹងល្អភ្លាមនៃព្រែកបង្ហោះប្រាប់គេផ្លែថាបាទមុនជួលទស្សនាតាមដានអត្ថបទនៃព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចជួយឡាយបាទសាប់ក្រៃនឹងស្ ដើម្បីទទួលបាននៅព័ត៌មានបាទថ្មីថ្មីជារៀងរាល់ថ្ងៃបាទតារាពហុជំនាញនៃប្រេសដែលបងប្អូនមហាជនស្គាល់ច្បាស់ហើយថាឌីប្រេសគឺជាកូនប្រុសបង្កើតរបស់តារាកំប្លែងជើងចាស់អ្នកមីនយ៉យហើយពីមួយថ្ងៃទៅមួយថ្ងៃឃើញថាប្រជាប្រិយភាពកាន់តែកើនឡើងឥតឈប់ឈរនៃប្រេសមានភាពល្បីល្បាញតាំងពីក្មេងមកម្លេះដោយគេស្គាល់ នាយពេលនោះតាមរយៈការថតអឹមវីជាមួយកំពូលតារាចម្រៀងលោកព្រាបសវត្តនិងការថតភាពយន្តរឿងនេសាទក្រពើកាលពី10ឆ្នាំមុនជាដើមបុរាជុងក្រោយនេះនាយព្រែកមិនខុសពីតារាខ្មែរមួយចំនួនទៀតឡើយដោយពួកគេបានទទួលសញ្ញាធីកពណ៌ខៀវហៅថាហ្វរីហ្វាយពីក្រុមហ៊ុនហ្វេសប៊ុកជាបន្តបន្ទាប់ ពេលទទួលបានពួកគេសុទ្ធតែប្រកាសតំណែងឲ្យអ្នកគ្រប់គ្រងបានដឹងដោយគ្នាតែនាយព្រែកមានលក្ខណៈផ្លែកពីគេបន្តិចចាស់ស្ដាយកាលពីរសៀលថ្ងៃទី23ខែឧសភាឆ្នាំ2021នេះកូនប្រុសសម្រាប់ចាត់របស់អ្នកមានយ៉យរូបនេះបានសរសេរបែបនេះថាខ្ញុំពិតជាមានការរីករាយខ្លាំងណាស់ដែលបានភេកផ្លូវការរបស់ខ្ញុំ ដែលមានឈ្មោះនីប្រេតបានទទួលស្គាល់ពីក្រុមហ៊ុនដោយទទួលផ្ដល់នៅ Blue Bed សញ្ញាធីកពណ៌ខៀវជាការសម្គាល់នេះដល់ក៏ដោយសារតែការស្រឡាញ់ចូលចិត្តនិងការគាំទ្របងប្អូនទាំងអស់គ្នាហ្ហាទីបំផុត Facebook ស្គាល់នីប្រេតថាកូនយាយយ៉យហើយតាមរយៈនេះធ្វើឲ្យអ្នកគាំទ្រមួយចំនួនទប់សំណើចមិនជាប់នោះទេ ត្រង់ពាក្យថានីប្រេតនិយាយបែបលេងសើចថាទីបំផុត Facebook ស្គាល់នីប្រេតថាជាកូនជាយ៉យហើយនេះបានដូចជាពាក្យគេនិយាយថាបើមិនផ្លែកមិនហៅថានីប្រេតប្រិមិត្តចង់ជៀបទាំងអស់គ្នាបាទសូមទស្សនានៅរូបភាពបាទរបស់នីប្រេតដូចខាងក្រោមនេះបាទឥឡូវនេះបាទនីប្រេតគឺជាបាទតារាពិធីករមួយរូបបាទ ល្បីល្បាញតាំងពីក្មេងមកម្ល៉េះដល់គាត់នេះប្រែគឺជាកូនរបស់បាទដែលមានយ៉យបាទតារាជើងចាស់មួយរូបបាទឥឡូវនេះគាត់បានទទួលបាទ Verify ពី Facebook ហើយបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានមកសូមអរគុណនិងសូមជម្រាបលា